10អ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុ10អ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុ10អ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវង្វេងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុ10អ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃក្មៀតបំរើពលរដ្ឋ
អ្នកនយោបាយខ្លែងវងវែងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុះអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃគ្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវងវែងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុះអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃគ្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវងវែងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុះ10អ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃគ្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវងវែងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុះអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃគ្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវងវែងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុះអ្នកនយោបាយពិតមិនពិតអ្នកនយោបាយពិតខ្វល់ខ្វាយរឿងជាតិតស៊ូក្មៃគ្មៀតបំរើពលរដ្ឋអ្នកនយោបាយខ្លែងវងវែងភ្លាំងភ្លាត់បំរើខ្លួនគាត់គ្រួសារបពុះ